វិទ្យុអារាមគុណខ្មែរគូមិត្តភាពទី7ទឹកទី3ជាទឹកបាច់ព្រាត់ ចាប់ទី3ទាំងកាត់សេចក្តីទាំងដាច់ព្រាត់ហើយសម្រាប់អ្នកទាំងពីរអោបគ្នាមួយសិនពីទឹកឡងមកដូចប្រហែលប្រហែលគ្នាមើលដូចកាត់សេចក្តីទឹកនេះហើយបាទទាត់លើមួយពីកំស៊ីទឹកនេះអ្នកណាវាយចាស់អ្នកឈ្នះអ្នកណាវាយចំអ្នកទទួលបានជ័យបាទទាត់លើបានពីរជើងបីជើងបីជើងតើជើងទាត់កាត់ទៀតរំសងវិញពីរដ្ឋាហើយទាត់កាត់ជើងក្រោមទាត់ម្នាក់ជើងម្នាក់ទាត់លើម្នាក់ទាត់ក្រោមរដ្ឋាក៏នេះកំស៊ីក៏នេះទាត់អាជើងមកជើងមកជើងរបស់រដ្ឋាធ្វើកំស៊ីដល់ពុទ្ធបាទហើយសូមអញ្ញាករាលើតាមការពីបាល់តិចការចំជ្រុំទាត់កាត់ជើងក្រោមមួយទាត់សមកវិញពីរដ្ឋាទាត់ជើងក្រោមមួយពីកំស៊ីអាចូលហើយតជង្គង់កាត់លូកចូលបានពីដៃលងខ្សែរែកទៅវិញលងខ្សែរែកទៅវិញរកដៃបានតែសិនធាក់ចេញមួយពីកំស៊ីបាទលូកចូលឆ្វេងឆ្វេងទាត់អាស្ដាប់មួយពីកំស៊ីរដ្ឋាដើរចូលជាបន្តធាក់ចេញទាត់តោះទាត់ទាត់កាត់យកទាត់សមកវិញពីបាទពីកំស៊ីគួរដៃពីមួយសិនបញ្ញាក្រាបន្តការប្រកួតទៀតបន្តការប្រកួតទៀតទាត់តាមម្នាក់មួយជើងទាត់កាត់ជើងក្រោមមួយលើកជើងធាក់ទាត់លើមួយជឹកតាមដៃពីរដ្ឋាពីរដ្ឋាដើរចូលដើរចូលទាត់កាត់វាកមួយពីរដ្ឋាញាក់ញាក់កំស៊ីញាក់កំស៊ីញាក់កំស៊ីញាក់ទៀតទាត់ជើងក្រោមមួយបាយបានបាយបាននឹងតានឹងតាធាក់ចេញមួយពីកំស៊ីយ៉ាចេញធាក់ចេញមួយពីកំស៊ីគាត់ស្ដាយទៅបីបាទអត់ចំហបានតិចរឿងដើមវិញបន្តការប្រកួតទៀតទាត់កាត់ទៀតក៏ទាត់កាត់ជើងក្រោមទាត់កាត់ទៀតក្រោមសងវិញពីកំស៊ីទាត់លើមួយពីរដ្ឋារដ្ឋាទាត់លើមួយញាក់បានតិចកំស៊ីទាត់ជើងក្រោមសងវិញរដ្ឋាដើរចូលជាបន្តកំស៊ីគាត់មកឆែកថយដើរចូលដើរចូលទាត់តាមម្នាក់ជើងអត់ចំហរដ្ឋានឹងតាមអាផុកផុតផុតផុតថយទៅវិញគោដៃជាមួយសិនបាទគោដៃជាមួយសិនប្រាក់ចេញមួយប្រាក់ចេញមួយពីកំស៊ីគាត់លើមួយប៉ះប៉ាំងពីរដ្ឋាដល់លើលើប៉ះប៉ាំងពីរដ្ឋាកំស៊ីដើរចូលជាបន្តញាក់បានតិចទេរដ្ឋាផ្លែគុកដើរចូលដើរចូលទាត់ជើងក្រោមលុកចូលបានពីដៃបាយចោលកណ្ដាលក្នុងបាយចោលកណ្ដាលក្នុងបាយចោលកណ្ដាលក្នុងញាក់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 ដើរចូលទាត់លើមួយទាត់លើមួយទាត់លើមួយបាយបានអាយ៉ាបាយបានហើយចូលវិញអត់ទៅអត់ទៅទាត់សងមកវិញស្ដាប់ស្ដាប់ពីកំស៊ីញាក់មួយទាត់លើបាបាវត្តស្នែងក្បីស្ដាប់ចំពេញបាទចំពេញពីក្រោយមកតិចតែតាមទាត់លើមួយលុកចូលបានហើយរបស់កំស៊ីលុកចូលគាត់ដល់កំស៊ីថាដេញតាមវិញហើយដេញតាមធាក់ចេញទៅទៀតមួយម៉ាត់កន្លះទៀតមួយម៉ាត់កន្លះបាទជំទល់រៀបនេះគួរដៃគ្នាមួយសិនជំទល់រៀបនេះគួរដៃគ្នាមួយសិនធាក់ចេញមួយទៀតតាមមួយម៉ាត់កន្លះទៀតលងខ្សែរែងមកវិញលងខ្សែទាត់លើមួយទាត់លើមួយទាត់លើមួយដេញតាមដេញតាមបាទបាយខាងលើធាក់ចេញមួយពីរដល់រដ្ឋាដល់ជើងក្រោមមួយពីកំស៊ីគួរដៃគ្នាមួយទៀតបាទសល់ជាង20វិនាទីទៀតសម្រាប់ការប្រកួតក្នុងទឹកទី3បាទញ៉ាកដាសោចញ៉ាកដាសោចបាទគាត់តាមនេះគាត់ទទួលចោលបាទអាចច្រាត់អេសីច្រាត់អេសីមកនេះដាច់ទទួលដាច់ទទួលទាត់តាមម្នាក់មួយទៀតតាមកាត់កាត់ធ្វើតមួយពីកំស៊ីរដ្ឋាហេចូលទៅបន្តសសមួយសុំទាត់មួយអត់ថត់អត់ដល់អត់ដល់អត់ដល់ញាក់មកទេកំស៊ីញាក់ញាក់ឲ្យញាក់ឲ្យទាត់ជើងក្រោមមួយបែរបានលូកចូលបដៃឆ្វេងគិតផុតដូចគ្នាគិតផុតដូចគ្នាទាត់កាត់គ្នាកមកម្នាក់ជើងទាត់កាត់គ្នាកមកចប់កាត់ទី3បាទម្នាក់ជើងរួចគ្នាបាទក៏ប្រានឹងកាយវិការគ្រប់គ្នាទៅវិញទៅមកក្នុងនាមជាអ្នកប្រយុទ្ធអ្នកស្ដងគុណខ្មែរនៅទឹកដីសៀមរាបដូចគ្នាបាទម្នាក់នៅខាងពួកម្នាក់នៅខាងពូក្រាបពូហើយកាត់ស្អាតទៅតាមទាត់កាត់ទៀតក៏មួយតាមយកបំដៃឆ្វេងថយមកកណ្ដាលទាត់លើមួយពីររដ្ឋាបាក់បាំងធាក់ចេញមួយកន្លែងនេះទៀត1ម៉ែត្រកន្លះដល់ងើបមកវិញងើបមកវិញគួរដៃមកទៅសិនគួរដៃមកទឹកធាក់កាត់ចំទូលចោលមួយទៀតបាទបាទម្នាក់ម្ដងមួយគ្នា ឆ្លងកាត់ការប្រកួតពេញដីទឹកយ៉ាងស្វិតស្វាញលទ្ធផលលទ្ធផលគូនេះស្មើគ្នា ហើយយើងមានស្មើមកគូយើងមានសន្លប់មកគូជាមើលគូក្រោយនេះជាមើលស្មើ